ទន្លេមេគង្គតំបន់អូស្វាយអ្នកនេសាទបានសិតតែប្រភេទត្រីមានពងទោះជាមានការផ្សព្វផ្សាយណែនាំរបស់ខណ្ឌរដ្ឋបាលជលផលស្ទឹងត្រែងយ៉ាងណាក៏ដោយក៏បងប្អូនប្រជានេសាទធ្វើការនេសាទនៅរដូវហាមឃាត់ទាំងនេះដែរជាក់ស្ដែងដូចជាត្រីព្រួលអញ្ចឹង ពីរគាត់ចាប់បានមកហើយគាត់លើកឡើងគឺហោពងចេញមកហ្មងក្នុងនាមខ្ញុំជាអ្នកស្រាវជ្រាវមួយរូបនៅពេលដែលឃើញត្រីមានពងហើយត្រូវបានហោចោលលើលើទូកខ្ញុំមានការសោកស្ដាយណាស់ខ្ញុំសម័យឃើញថាបើសិនជាយើងកុំចាប់វាហើយឲ្យវាញាស់នៅក្នុងធម្មជាតិម្ដងកើតកូនចៅប្រមាណកោតកូនទៅ ពាក់ព័ន្ធនឹងរឿងត្រីមេពូជហ្នឹងគឺជាពិសេសមេពូជធំៗដូចជាពពួកត្រីប្រាត្រីព្រួលបច្ចុប្បន្នហ្នឹងយើងឃើញភាគច្រើនគឺនៅទន្លេមេគង្គលើនៅក្នុងខេត្តស្ទឹងត្រែងនិងបណ្ដាគិរីកាលពីមួយទសវត្សរ៍ឬពីរទសវត្សរ៍មុនហ្នឹងយើងឃើញមាននៅប្រព័ន្ធទន្លេមេគង្គក្រោមដែរដូចជាទន្លេសាបនិងភាគខាងត្បូងនៃទន្លេភ្នំពេញព្រៃវែងតកែវជាដើមប៉ុន្តែបច្ចុប្បន្នគឺឃើញនៅមានតិចតួចយើងឃើញភាគច្រើនគឺមាន
ដែលមានទន្លេមេគង្គមេនឹងបូកសំទៅនឹងទន្លេសេកុងសេសានសៃពកប្រហែលជាទីចម្រុកចុងក្រោយសម្រាប់ប្រភេទត្រីមេពូជអស់នៅតំបន់អូស្វាយខេត្តសំត្រៃនឹងយើងឃើញអ្នកនេសាទបានត្រីមេពូជបងពេញពូ តាមការសិក្សាជ្រាវជាឧទាហរណ៍ដូចជាត្រីប្រាមិនមានទម្ងន់5គីឡូអាចពងបាន30000ពងបើមានទម្ងន់រហូតដល់10គីឡូអាចពងបានរហូតដល់1000ពងឯណោះហើយបើអ្នកនេសាទគាត់នៅតែបន្តនេសាទបូកផ្សំនិងបំរែបំរួលនៃកតាបរិស្ថានដូចជាលំហូរទឹកជាដើមត្រីមេពូជដែលយើងកំពុងឃើញបច្ចុប្បន្នថ្ងៃក្រោយទៅនឹងទទួលវាសនាដូចប្រភេទត្រីដែលកំពុងរងគ្រោះថ្នាក់ដល់ត្រីទៀតដែរដូចជាត្រីគល់រាំងត្រីរៀនជាដើម អញ្ចឹងសូមបងប្អូនពិចារណាឲ្យបានវែងឆ្ងាយនៅពេលដែលធ្វើអាជីវកម្មទៅលើប្រភេទត្រីមេពូជធំៗទាំងអស់នេះជាការប្រសើរប្រសិនបងប្អូនប្រើប្រាស់នៅចំណេះដឹងនិងបទពិសោធន៍អេកូឡូស៊ីមានន័យថាបទពិសោធន៍តាក់ទងនឹងការស្វែងរកទីកន្លែងនិងពេលវេលាដែលចាប់ត្រីមេពូជទាំងនោះទៅជាចំណេះដឹងសម្រាប់ការការពារនិងការអភិរក្សត្រីទាំងនេះដើម្បីជាប្រយោជន៍ដល់របបនេសាទរបស់បងប្អូនទៅថ្ងៃអនាគត ក្នុងនាមថ្នាក់ដឹកនាំខណ្ឌរដ្ឋបាលជលផលខ្ញុំនៅតែសុំសំណូមពរដូចជាអំពាវនាវដូចជាអង្វរដោយទទូចចំពោះបងប្អូនប្រជាពលរដ្ឋទាំងអស់ទុំបងប្អូនកុំឆ្ងាញ់ជាមួយនឹងត្រីមេពូជការទិញនៅប្រពួតត្រីមេពូជដែលមានពងកូនពេញពេញពោះវាជាចំណែកមួយជួយលើកទឹកចិត្តឲ្យមានការរងត្រីទាំងអស់នឹងយ៉ាងពិសេសគឺប្រជានេសាទសូមបងប្អូនបញ្ឈប់នឹងការនេសាទ ដែលធ្វើឲ្យប៉ះពាល់ដល់មហន្តរាយដល់ធនធានជលផលរបស់យើងដើម្បីកូនចៅយើងជំនាន់ក្រោយយើងត្រូវចូលរួមទាំងអស់គ្នាទាំងផ្ទាល់ទាំងប្រយោល